ទេសនិកជំនាជទីមិត្រៃបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters បានឲ្យដឹងថាសហភាពអឺរ៉ុបហៅកថា EU បានត្រៀមថវិកាចំនួន170ពាន់លានដុល្លារសម្រាប់ការវិនិយោគនៅទ្វីបអាហ្វ្រិកដើម្បីប្រឆាំងនឹងឥទ្ធិពលរបស់ចិនដែលទឹកប្រាក់នេះគឺស្មើនឹងពាក់កណ្ដាលនៃមូលនិធិចរចចសកលរបស់ EU ។ គណៈកម្មការរបស់បានបានដឹងថាសហភាពអឺរ៉ុបបានបម្រុងទុកប្រាក់ចំនួន150ពលានអឺរ៉ូដែលស្មើនឹងប្រមាណ170ពលានដុល្លារសម្រាប់ការវិនិយោគនៅទ្វីបអាហ្វ្រិកស្ថិតក្រោមမူនីតិសកលមួយដែលបានដាក់ដំណើរការដើម្បីផ្តល់ជូនជាជំនួយមួយជំនួសឲ្យប្រាក់របបប្រតិជននេះបើយោងតាមទីភ្នាក់ងារព័ត៌មានរយទើ ទ exactly ីភ្នាក់ងារប៉ដេមីររទ័របារីកាថាការវិនិយោគនេះនឹងស្មើនឹងពាក់កណ្ដាលនៃមូលនិធិជ្រកចោសកលតម្លៃ300ប៊ីលានអឺរ៉ូរបស់សហរដ្ឋអាមេរិកដែលបានដាក់ដំណើរការនៅខែធ្នូឆ្នាំមុនក្នុងគោលបំណងពង្រឹងចង្វាក់ផ្គត់ផ្គង់របស់អឺរ៉ុបនិងប្រយុទ្ធប្រឆាំងនឹងអកាសធាតុក្នុងវិស័យនានារួមទាំងសុខាភិបាលធម្មពលនិងដឹកជញ្ជូនទឹកប្រាក់ការវិនិយោគនេះកើតមានឡើងគណៈដាយប្រទេសនៅអឺរ៉ុបជាច្រើនជាជាមការបន្តថយការធ្វើអន្តោប្រវេសន៍ฉបាប់ ទ្វីបអាហ្វ្រិកដែលជំរុញមួយផ្នែកដោយភាពក្រីក្រនិងភាពគ្មានការងារធ្វើហើយគណៈដឹកក្រុមហ៊ុនផលិតឥន្ធនៈភូស៊ីលក្នុងទ្វីបអាហ្វ្រិកមិនអនុវត្តតាមគោលដៅកាត់បន្ថយឧស្ម័នកាបូនតឹងរឹងដែលកំណត់ដោយប្រទេសអ្នកមានដើម្បីកាត់បន្ថយការកើនឡើងកម្ដៅផែនដីប្រធានគណៈកម្មការអឺរ៉ុបលោក Oslo Vanderlegen បានប្រកាសពីផែនការថ្នាក់ដំបន់នេះនៅឯសន្និសីទកាសៃតមួយក្នុងទីក្រុងដាកាជាមួយប្រធានាធិបតី Senegal លោក Macky soul. ទីភ្នាក់ងារព័ត៌មាន Reuters បានឲ្យដឹងទៀតថារបៀបបញ្ចេញឋ ාවිත ការឬចំណាយមិនទាន់មានព័ត៌មានលម្អិតនៅឡើយប៉ុន្តែនៅពេលដាក់ដំណើរការ Multi-national Gateway នេះកាលពីខែធ្នូសហភាពអឺរ៉ុបបានឲ្យដឹងថាប្រាក់នេះនឹងត្រូវបញ្ចេញក្នុងរូបភាពជាចំណួយឥតសំណងកម្ចីឬការធានាពីស្ថាប័នរបស់សហភាពអឺរ៉ុបរដ្ឋាភិបាលរបស់ស្ថាប័នហេរញ្ញវត្ថុសហភាពអឺរ៉ុបនិងទីនីតិអភិវឌ្ឍរបស់ប្រទេសនៅអឺរ៉ុបប្រភពមួយមកពីសហភាពអឺរ៉ុបបានឲ្យដឹងថាទឹក 150ពលានអឺរ៉ូនេះអាចនឹងត្រូវបែងចែកក្នុងបរិមាណ20ពលានអឺរ៉ូក្នុងមួយឆ្នាំដែលក្នុងនោះ6ពលានអឺរ៉ូបានមកពីមុននិធិនានារបស់អឺរ៉ុបនិងទឹកប្រាក់នៅសាលបានមកពីរដ្ឋសមាជិកសហភាពអឺរ៉ុបនិងវិនិយោគិនឯកជនប្រតិជនបានដាក់ដំណើរការកម្ពស់ខ្សែក្រវ៉ាត់នានាក្នុងឆ្នាំ2003ដើម្បីបង្កើនតំណែងពាណិជ្ជកម្មជាមួយប្រទេសផ្សេងៗក្នុងពិភពលោកហើយបាននឹងក comp ចំណាយយ៉ាងច្រើនលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធ ជាណាសម្ពន្ធក្នុងប្រទេសជាច្រើនជុំវិញពិភពលោកជាពិសេសនៅទ្វីបអាហ្វ្រិកមន្ត្រីសហភាពអរ៉ុបនយោបាយឋានលេខានហេរ៉ាញ់ប៉ាទីនបានផ្ដល់ដោយទីក្រុងប៉ិកាំងជាញឹកញាប់មិនមានភៀបអំណោយផលទេនិងមិនមានដំណាភៀបប្រមទាំងធ្វើឲ្យប្រទេសក្រីក្រមួយចំនួនជាពិសេសក្នុងទ្វីបអាហ្វ្រិកប៉ឹងប្អ័យខ្លាំងលើប្រទេសចិនតាមរយៈបំណុលនេះបាទតាមទីភ្នាក់ងារព័ត៌មានរយទើ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ